មន្ត្រីជាន់ខ្ពស់ទេសចរថ្លែងថាការបង្កើតឱកាសការងារដល់យុវជនដើម្បីទទួលបានប្រាក់ចំណូលសមរម្យនិងជំនាញច្បាស់លាស់ជាទូនាទីរបស់គ្រប់ភាគីពាក់ព័ន្ធក្នុងឱកាសអញ្ជើញបិទវគ្គបណ្ដុះបណ្ដាលផ្នែកបដិសណ្ឋារកិច្ចដល់សិក្ខាកាមចំនួន200នាក់វគ្គទី3ដែលរៀបចំឡើងដោយសមាគមក្លឹបទេសចរសៀមរាបនាថ្ងៃទី2ខែធ្នូឆ្នាំ2025នេះឯកឧត្តមប៉ាក់សុខុមរដ្ឋលេខាធិការក្រសួងទេសចរបានថ្លែងថាការបង្កើតឱកាសការងារដល់យុវជនដើម្បីទទួលបានប្រាក់ចំណូលសមរម្យនិងមានវិថីអភិវឌ្ឍជំនាញច្បាស់លាស់មិនមែនជាទូនាទីដាច់មុខរបស់ក្រសួងស្ថាប័នណាមួយនោះទេប៉ុន្តែជាទូនាទីរបស់គ្រប់ភាគីពាក់ព័ន្ធឯកឧត្តមប៉ាក់សុខុមមានប្រសាសន៍ថាការអភិវឌ្ឍធនធានមនុស្សក្រសួងទេសចរបានដាក់ចុះនូវយុទ្ធនាការបុគ្គលិកម្នាក់ជំនាញមួយដែលមានបញ្ចូលក្នុងផែនការយុទ្ធសាស្ត្រអភិវឌ្ឍធនធានមនុស្សក្នុងវិស័យទេសចរដោយផ្ដោតលើទាំងបរិមាណនិងគុណភាពដើម្បីឆ្លើយតបទៅនឹងតម្រូវការនៃការអភិវឌ្ឍវិស័យទេសចរដែលមានតម្រូវការអ្នកជំនាញប្រមាណ 1.1 លាននាក់នៅឆ្នាំ2030និងប្រមាណ 1.4 លាននាក់នៅឆ្នាំ2035និងឆ្ពោះទៅសម្រេចឲ្យបាននូវគោលដៅអភិវឌ្ឍប្រកបដោយចីរភាពរបស់អង្គការសហប្រជាជាតិ SDG 4 និង SDG 8ឯកឧត្តមបន្តថាក្នុងន័យនេះមានការអភិវឌ្ឍមូលធនមនុស្សក្នុងវិស័យទេសចរចាំបាច់ត្រូវមានការចូលរួមពីគ្រប់តួអង្គដែលពាក់ព័ន្ធនៅក្នុងវិស័យទេសចររួមទាំងផ្នែករដ្ឋនិងឯកជនឯកឧត្តមបន្ថែមថានៅកម្ពុជាការបណ្ដុះបណ្ដាលវិជ្ជាជីវៈទេសចរមានភាពចម្រុះការបណ្ដុះបណ្ដាលអាចធ្វើឡើងដោយផ្នែករដ្ឋដែលក្រសួងទេសចរនិងសាលាបណ្ដុះបណ្ដាលជំនាញវិជ្ជាជីវៈទេសចរជាអ្នកបណ្ដុះបណ្ដាលដោយផ្ទាល់ការធ្វើឡើងដោយឯកជនដែលមានសាលាបណ្ដុះបណ្ដាលដំណើរការដោយឯកជនហើយអាចធ្វើឡើងដោយអង្គការសមាគមដែលមានមូលនិធិសម្រាប់ដំណើរការនៅវគ្គបណ្ដុះបណ្ដាលនិងមានគ្រឹះស្ថានសិក្សាផ្សេងទៀតដែលបានបើកដំណើរការនៅតាមរាជធានីខេត្តបានដើរតួនាទីយ៉ាងសំខាន់ក្នុងការចូលរួមកសាងមូលធនមនុស្សនៅក្នុងវិស័យទេសចរឲ្យឆ្លើយតបបានទាំងបរិមាណនិងគុណភាពបំពេញតាមតម្រូវការជាក់ស្ដែងនៃការវិវត្តវិស័យទេសចរក្នុងក្របខ័ណ្ឌនៃការបណ្ដុះបណ្ដាលគឺមានការបើកទូលាយការបណ្ដុះបណ្ដាលដោយផ្ទាល់និងនៅទីតាំងការងារការហ្វឹកហាត់ការងារដោយផ្ទាល់នៅតាមសន្តាគារភោជនីយដ្ឋានទីភ្នាក់ងារទេសចរខ្សែច្រវាក់ផ្គត់ផ្គង់ផ្សេងៗទៀតដែលមានគ្រូបង្គោលបណ្ដុះបណ្ដាលបុគ្គលិកជាប់ជាប្រចាំឯកឧត្តមថាការកសាងនិងបណ្ដុះបណ្ដាលគ្រូបង្គោលការទទួលស្គាល់ការវិតម្លៃសញ្ញាបត្រតាមរយៈសមត្ថភាពនិងបទពិសោធន៍ដែលទទួលបានកន្លងមកទាំងអស់នេះសុទ្ធតែមធ្យោបាយធ្វើយ៉ាងណាដើម្បីឲ្យកម្លាំងពលកម្មនៅក្នុងវិស័យទេសចរកាន់តែមានគុណភាពការទទួលស្គាល់ជាផ្លូវការទាំងកម្រិតជាតិតំបន់និងអន្តរជាតិដែលការងារនេះទាមទារឲ្យមានការចូលរួមពីសាលាបណ្ដុះបណ្ដាលលោកគ្រូអ្នកគ្រូក៏ដូចជាភាគីពាក់ព័ន្ធវិស័យឯកជនចូលរួមបណ្ដុះបណ្ដាលធនធានមនុស្សនៅក្នុងវិស័យទេសចរលោកសែតកៅប្រធានសមាគមក្លឹបទេសចរសៀមរាបបានលើកឡើងថាការបណ្ដុះបណ្ដាលមិនបញ្ចប់ត្រឹមនេះទេសមាគមត្រៀមទទួលសិក្ខាកាមចំនួន200នាក់បន្ថែមទៀតសម្រាប់សិក្សាជំនាញក្នុងវិស័យទេសចរនៅក្នុងឆ្នាំសិក្សា2026ខាងមុខនេះតាមរយៈការអនុវត្តនៅកម្មវិធីបណ្ដុះបណ្ដាលកម្ពុជាអនុវត្តដោយសមាគមក្លឹបទេសចរខេត្តសៀមរាបយើងបានសម្រួលកម្មវិធីបណ្ដុះបណ្ដាលបដិសណ្ឋារកិច្ចពីកម្មវិធីវគ្គបណ្ដុះបណ្ដាលខ្លីមកជាកម្មវិធីបណ្ដុះបណ្ដាលពេញម៉ោងដោយសាលាបានបន្ថែមនៅកម្មវិធីជំនាញទន់ទំនាក់ទំនងភាសាបរទេសកុំព្យូទ័រនិងជំនាញចាំបាច់មួយចំនួនទៀតដែលបានផ្ដល់ជាទុនដ៏រឹងមាំសម្រាប់សិក្ខាកាមយើងអាចធ្វើបានយ៉ាងល្អប្រសើរក្នុងជំនាញវិជ្ជាជីវៈរបស់ខ្លួននិងមានលទ្ធភាពអភិវឌ្ឍសមត្ថភាពខ្លួនបានយ៉ាងល្អប្រសើរបន្ថែមទៀត